បាទសួស្តីមួយមួយម្នាក់ជាងធ្វើក្បាលបូមទឹកបាទនេះយើងរៀបចេញទៅមួយឈុតនេះបាទឈុតម៉ាស៊ីនសាំងហ៊ីណូតាមួយមួយបាទនេះកម្លាំង7សេះបាទរៀបជូនមួយទៅខាងអង្គតសោមបាទខាងអង្គតសោមយើងនៅក្បែរជាងឯងបាទអញ្ចឹងមួយមួយចង់បានមួយឈុតអញ្ចឹងអីបាទហើយធ្វើការតំណាក់តំណងជាមួយកាន់ភេកវណ្ណៈជាងធ្វើក្បាលបូមទឹកបានបាទយើងមានកញ្ញា25ខេត្តក្រុងបាទធានាដែកអីក្រាស់ក្រាស់ជូនមួយទឹកអីគឺខ្លាំងបាទការប្រើប្រាស់ឲ្យបានយូរបាទនេះគេចែម៉ាស៊ីនសាំងយើងបាទប្រភេទពួកមកទឹកពីរកកាច់បាទយើងមានរៀបដាក់សណាញ់ដាក់អីការពារដុំថ្មកណាត់ជើងគ្រាប់ថ្នោតអីបាទវាអត់ចូលទេតែអញ្ចឹងចង់បានឈុតមានកង់ក៏បានឈុតអត់កង់ក៏បានឬមួយមួយមួយចង់បានឈុតត្រឹមប៉ុណ្ណេះបាទមួយឈុតលើកម៉ាស៊ីនដាក់មានន័យថាវាអត់មានម៉ាស៊ីនទេបាទម៉ាស៊ីនមួយមួយចង់ទិញដាក់ខ្លួនឯងក៏បានដែរមិនមែនតតែទិញទាំងម៉ាស៊ីនបានជាងលក់ឲ្យណាអាហ្នឹងបញ្ជាក់ ហើយអញ្ចឹងចង់បានមួយឈុតលើកម៉ាស៊ីនដាក់យកទៅទិញម៉ាស៊ីនដាក់ខ្លួនឯងក៏បានដែរបាទហើយឬមួយចង់បានមួយឈុតអញ្ចឹងទៅឲ្យជាងរៀបអញ្ចឹងទៅក៏បានដែរអត់បញ្ហាទេអញ្ចឹងមួយមួយត្រូវការបាទអាចធ្វើការតំណាក់តំណងចំការធ្វើម្នាក់ជាងធ្វើក្បាលបូមទឹកបានបាទទីតាំងបន្ជាងស្ថិតនៅភូមិស្លាឃុំលេខបូស្រុកត្រាំកក់ខេត្តតាកែវបាទនៅពីខាងកើតផ្សារអង្គតសៅមួយមួយបាទ។